នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើអ្វីទៅជាគោលដៅរបស់អ្នកនៅក្នុងជីវិតព្រះគម្ពីរម៉ាថាយជំពូក6ខ33ចូលស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់និងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិនទើបព្រះអង្គប្រទានរបស់ទាំងនោះមកអ្នករាល់គ្នាថែមទៀតព្រះគម្ពីរម៉ាថាយជំពូក6ខ33ព្រៃម្នាក់ស្ដាប់ជាទីមេត្រីតើអ្វីទៅជាគោលដៅរបស់អ្នកនៅក្នុងជីវិតហើយបើអ្នកសម្រេចបានគោលដៅនោះហើយតើអ្នកនឹងមានអារម្មណ៍ស្កប់ចិត្តដែរឬទេនេះជាសំណួរមួយដែលពិបាកឆ្លើយណាស់មែនទេប៉ុន្តែនៅក្នុងជីវិតជាក់ស្ដែងតើយើងម្នាក់ៗមិនខំប្រឹងឲ្យបានសេចក្ដីស្កប់ចិត្តនោះទេឬអីភាពជោគជ័យមិនចញ្ជក់ឈាមទេនេះជាចំណងជើងនៃទស្សនវដ្ដី Rolling Stone ដែលត្រូវបានសរសេរឡើងអំពីលោក Kurt Cobain នៅក្នុងខែមករាឆ្នាំ1994តន្ត្រីករសិល្បករនិងអ្នកនិពន្ធបទចម្រៀងជនជាតិអាមេរិករូបនេះបានផ្លាស់ប្ដូរតន្ត្រី Pop ការបង្ហាញម៉ូដនិងសិល្បៈតាមរយៈក្រុមរបស់គាត់ដែលមានឈ្មោះថា Nirvana និងការផ្សារភ្ជាប់ជាមួយទស្សនិកជនរបស់គាត់គាត់បានវិវត្តខ្លួនចេញពីក្មេងប្រុសម្នាក់ដែលស្ងប់ស្ងាត់គ្មានក្តីសោករហូតក្លាយជាបុគ្គលម្នាក់ដ៏ជោគជ័យបំផុតនិងខូខើម្នាក់នៅក្នុងវ័យ26ឆ្នាំនៅពេលដែលអ្នកនិពន្ធក្រុម Rolling Stone ម្នាក់បានដាក់ចំណងជើងអត្ថបទរបស់គាត់ថាមនុស្សរបស់យើងនៅក្នុងក្រុម Nirvana វូវីនឹងភាពតួឯកចំនួនរបស់គាត់ជាមួយក្រុមតន្ត្រី Pearl Jam និងហេតុផលដែលគាត់មិនដែលមានក្តីសោកជាងនេះនៅក្នុងជីវិតរបស់គាត់ប៉ុន្តែ3ខែក្រោយមកដោយមានកញ្ចប់ថ្នាំញៀនហេរ៉ូអ៊ីនស្ថិតនៅជិតក្រេលឺអត់ក្នុងផ្ទះរបស់គាត់លោកខូបេនបានបញ្ចប់ជីវិតរបស់គាត់ដោយគ្រាប់កំភ្លើងទាំងបន្សល់ទុកនៅកូនស្រីម្នាក់ដែលមានអាយុ1ឆ្នាំព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់បើការមានលុយច្រើនច្រើនគឺជាគោលដៅរបស់អ្នកនៅក្នុងជីវិតសូមពិចារណាមើលជីវិតរបស់លោកជួយវ៉ាន់ដាប៊ីលដែលជាកីឡាករនិង Playboy មហាសេដ្ឋីម្នាក់គាត់មានទាំងលុយស្រីស្នេហ៍និងភាពល្បីល្បាញប៉ុន្តែគាត់បែរជាបញ្ចប់ជីវិតរបស់ខ្លួនដោយលោតចុះពីសន្តាគារកម្ពស់10ជាន់ទៅវិញព្រៃមិត្តដឹងហើយជាការពិតនេះជាអ្វីដែលមនុស្សជាច្រើនបានស្វែងរកនៅក្នុងជីវិតគាត់មានទាំងអស់ប៉ុន្តែទោះបីគាត់មានគ្រប់យ៉ាងក៏ដោយក៏ជីវិតរបស់គាត់នៅតែគ្មានសេចក្តីសុខដដែលបើសមិទ្ធផលនៅក្នុងជីវិតជាគោលដៅរបស់អ្នកសូមពិចារណាមើលជីវិតរបស់លោក Ernest Hemingway ហើយគាត់ក៏ធ្លាប់ជាវីរៈបុរសម្នាក់នៅក្នុងចំណោមវីរៈបុរសជាច្រើនអ្នកផ្សេងទៀតរបស់ខ្ញុំកាលខ្ញុំនៅជាយុវជនផងដែរនៅពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យខ្ញុំបានគិតថាបើខ្ញុំអាចសរសេរសៀវភៅដូចជាលោក Hemingway ខ្ញុំមិនដឹងថាជាសប្បាយចិត្តខ្លាំងកម្រិតណាទេលោក Hemingway បានឈ្នះពានរង្វាន់ Nobel សម្រាប់អក្សរសាស្ត្រគាត់មានភាពល្បីល្បាញសម្រាប់សេចក្តីពណ៌នាអំពីអត្តចរិតដ៏មុតមមរបស់គាត់នៅក្នុងស្នាដៃមួយចំនួនដូចជា A Farewell to Arms The Old Man and the Sea និង For Whom the Bell Tolls សប្តាហ៍នេះខ្ញុំនៅតែមានកាសែតពណ៌លឿងមួយដែលទំព័រមុខនៃ LA Times បានចុះកាលបច្ឆេទនៅថ្ងៃទី3ខែកក្កដាឆ្នាំ1961ចំណងជើងនៃកាសែតនោះបានសរសេរថាស្នូកំភ្លើងបានឆក់យកជីវិតរបស់លោក Hemingway សាច់រឿងបន្តទៀតនិយាយថាលោក Ernest Hemingway ដែលជាអ្នកសរសេរប្រលោមលោកម្នាក់ដែលបានឈ្នះពានរង្វាន់ Nobel ហើយបានសរសេរអំពីអំពើហិង្សានិងសេចក្តីស្លាប់នោះបានបាញ់សម្រាប់ខ្លួនឯងយ៉ាងអនោចធំចំក្បាលនៅថ្ងៃអាទិត្យនៅក្នុងផ្ទះរបស់គាត់ជាក់ស្ដែងណាស់មនុស្សម្នាក់អាចមានសមត្ថភាពនិងទេពកោសល្យយ៉ាងអស្ចារ្យប៉ុន្តែនៅតែមិនបានស្កប់ចិត្តហើយរស់នៅជីវិតដ៏គួរឲ្យសង្វេគទៀតផងព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់បើភាពល្បីល្បាញឬសម្រស់គឺជាគោលដៅក្នុងជីវិតរបស់អ្នកសូមពិចារណាមួយអ្នកនាង Marilyn Monroe ចុះនៅថ្ងៃទី5ខែសីហាឆ្នាំ1962កាសែតជាច្រើនបានចុះផ្សាយអំពីរបៀបដែលស្ត្រីដ៏មានទេពកោសល្យនិងរូបឆោមស្រស់ស្អាតរូបនេះបានលេបថ្នាំសម្រាប់ខ្លួននៅទីបំផុតគ្រូពេទ្យផ្នែកសរសៃប្រសាទរបស់នាងបានទម្លាយទ្វារចូលទៅក្នុងបន្ទប់របស់នាងប៉ុន្តែបែរជារកឃើញសាកសពរបស់នាងទៅវិញកាសែតប្រចាំតំបន់បានសរសេរថានាង Marilyn Monroe បានស្លាប់នៅថ្ងៃអាទិត្យដោយបញ្ជាក់ថាសូម្បីតែលុយ10,000ដុល្លារក្នុងមួយអាទិត្យក៏មិនអាចទិញសេចក្តីសុខខាងផ្លូវចិត្តបានដែរហើយនាងក៏បានសរសេរទុកដោយបញ្ជាក់ថាសូម្បីតែលុយ10,000ដុល្លារដែលរកបានក្នុងមួយអាទិត្យក៏មិនអាចទិញសេចក្តីសុខខាងផ្លូវចិត្តបានដែរខ្ញុំទើបតែលើកឡើងអំពីគោលដៅដ៏ពេញនិយមមួយចំនួនរបស់មនុស្សដូចជាលុយសមិទ្ធផល
និងភាពល្បីល្បាញវាប្រកាសជាមានអវ័យមួយលើសពីនេះដែលនាំមកនូវគុណភាពទៅកាន់ជីវិតរបស់យើងពិតប្រាកដជាច្រើនឆ្នាំមុនលោកអាហ្គូស្ទីនបានសរសេរថានៅក្នុងដួងចិត្តរបស់មនុស្សគ្រប់រូបមានលំហទម្រង់ដូចជាព្រះជាម្ចាស់មួយដែលមានតែជំនួបជាមួយព្រះជាម្ចាស់ទេដែលអាចបំពេញកន្លែងចន្លោះប្រហោងក្នុងដួងចិត្តនោះបានព្រះម្នាក់ស្ដាប់ជាទីមេត្រីតើអ្វីទៅជាគោលដៅនៅក្នុងជីវិតរបស់អ្នកបើអ្នកសម្រេចវាដោយគ្មានព្រះជាម្ចាស់នោះវានឹងតែងតែមានភាពទទេមួយដែលនឹងមិនចេះស្កប់ចិត្តនោះឡើយភាពល្បីល្បាញទ្រព្យសម្បត្តិនិងសមិទ្ធផលប្រៀបដូចជារូបបំផន់ភ្នែកនៅវិរហស្ថានចឹងដែរត្បិតនៅពេលដែលមនុស្សបានទៅដល់ទីនោះហើយវាក៏បាត់ស្រមោលទៅដែលធ្វើឲ្យពួកគេមានអារម្មណ៍ថាសេចក្តីសុខចេះតែគេចចេញពីពួកគេជាការពិតមានកន្លែងមួយនៅក្នុងដួងចិត្តរបស់មនុស្សដែលមានតែព្រះជាម្ចាស់មួយប៉ុណ្ណោះដែលអាចបំពេញបានហើយបើគ្មានទំនាក់ទំនងជាមួយទ្រង់ទេវានឹងមិនអាចចំអែតដួងចិត្តនោះបានឡើយតើលោកអ្នកចង់ដឹងថែមទៀតអំពីការនេះដែរឬទេសូមបើកព្រះគម្ពីរហើយអានក្នុងព្រះគម្ពីរយ៉ូហានជំពូកទី3ចេញពីព្រះគម្ពីរសញ្ញាថ្មីនោះលោកអ្នកនឹងរកឃើញបរិសុទ្ធម្នាក់ដែលបានជួបជាមួយព្រះជាម្ចាស់ហើយវាបានបំផ្លាស់បំប្រែជីវិតរបស់គាត់ទាំងស្រុងទំនាក់ទំនងជាមួយព្រះជាម្ចាស់គឺជាអ្វីៗគ្រប់យ៉ាងដែលនឹងផ្ដល់នូវអត្ថន័យដល់គង់វង្សជានិច្ចនេះគឺជាចម្លើយដ៏ពិតតែមួយគត់ចំពោះភាពឯកានៃដួងចិត្តរបស់អ្នកសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី3ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org